Hi again, dear everybody. Welcome back to Learning English with Srey. In this second video, we are going to correct our exercise 1 that we focus on if only plus present simple tense. មកស្ការនឹងចម្រើនពោលសាជាថ្មីស្វាគមន៍មកកាន់ការរៀនភាសាអង់គ្លេសជាមួយនឹងស្រីនៅក្នុងវីដេអូទី2នេះយើងនឹងទៅកែលំហាត់ទី1របស់យើងដែលផ្ដោតសំខាន់ទៅលើ if only បូកជាមួយនឹង present simple ហើយទម្រង់ស្មើរបស់វា I we hope that plus subject plus future simple ហើយអត្ថន័យរបស់វាដល់ទៀតការប្រើប្រាស់របស់វាគឺបង្ហាញពីសេចក្តីសង្ឃឹមឬក៏ការសង្ឃឹមទុករបស់នរណាម្នាក់ទៅលើរឿងអីមួយហើយអត្ថន័យរបស់វាជា future នៅក្នុងន័យអនាគតណាអូខេអញ្ចឹងលំហាត់ទី1លើកមុនយើងបានកណាស្មារតីបានប្រកេនម្ដងហើយគឺនេះទី1នេះគឺ I hope that you will recover from your illness soon អញ្ចឹងដើម្បីយើងសរសេរជា if only បានយើងត្រូវទី1យើងត្រូវចេះរូបមន្តរបស់វាចេះទម្រង់របស់វា if only បូកជាមួយនឹងអីគេបានចេញទៅទម្រង់ស្មើបែបនោះអញ្ចឹងយើងចាំថា if only បូកជាមួយនឹង present simple ប៉ុន្តែយើងមើលកន្លែងនេះវាជា future អញ្ចឹងហ៎អញ្ចឹងដើម្បីឲ្យវាទៅជា simple បានយើងលុបវាចោលទៅ present simple បានយើងលុប will ចោលយើងទុកតែ recover ហ្នឹងបានហើយអញ្ចឹងយើងទាញមកថា if only you recover from your illness soon សង្ឃឹមថាអញ្ចឹងសង្ឃឹមថាអ្នកនឹងជាសះស្បើយពីជំងឺឆាប់អូខេហើយ number 2 we hope that he will come back again អញ្ចឹងយើងទាញទៅជា if only យើងថា if only he comes back again សង្ឃឹមថាគាត់នឹងត្រឡប់ឬក៏អញ្ជើញត្រឡប់មកវិញម្ដងទៀតអញ្ចឹង back again ហ្នឹងត្រឡប់មកវិញម្ដងទៀតអូខេ number 3 I hope my salary will be raised អ្នកទាំងអស់គ្នាមានចាប់អារម្មណ៍កន្លែងនេះទេកន្លែងនេះឃើញទេកន្លែង hope នេះគេមាន that តែកន្លែងនេះអត់មាន that អញ្ចឹងចង់បញ្ជាក់ថា that ហ្នឹងយើងដាក់ក៏បានអត់ក៏បានប៉ុន្តែនៅពេលណាដែលយើងយល់ន័យឬក៏យើងប្រែវាមានពាក្យ that នៅក្នុងនឹងដែរគឺថាតែម្ដងឃើញទេអញ្ចឹងយើងទាញទៅជា if only គឺថា if only my salary is raised បើយើងប្រែយកនេះស្ដាប់បានថាសង្ឃឹមថាគេនឹងតម្លើងប្រាក់ខែឲ្យខ្ញុំអញ្ចឹងហ៎ហ្នឹងហើយអញ្ចឹងយើងប្រែអញ្ចឹងមកថាសង្ឃឹមថាគេនឹងតម្លើងប្រាក់ខែឲ្យខ្ញុំតែបើយើងធ្វើការនៅក្នុងក្រុមហ៊ុនច្រើនឆ្នាំគេការរំពឹងទុករបស់យើងគឺចង់បានប្រាក់ខែខ្ពស់មិនអញ្ចឹងហ៎ហ្នឹងហើយអញ្ចឹងយើងដាក់ប៉ុណ្ណឹងមកហើយ number 4 we hope that there will be sufficient rain អញ្ចឹងយើងទាញទៅជា if only there is sufficient rain សង្ឃឹមថានឹងមានភ្លៀងធ្លាក់គ្រប់គ្រាន់អញ្ចឹងប្រជាកសិករយើងសង្ឃឹមយ៉ាងមុតមមគឺធ្វើស្រែចម្ការអញ្ចឹងធ្វើស្រែវារំពឹងទឹកភ្លៀងអញ្ចឹងបើអត់ទឹកភ្លៀងធ្វើស្រែមិនកើតមែនទេអញ្ចឹងសង្ឃឹមថានឹងមានភ្លៀងធ្លាក់គ្រប់គ្រាន់អញ្ចឹងយើងដំណើរលំហាត់ទី1តែប៉ុណ្្នឹងចុះយើងចូលដល់ចំណុចសំខាន់ទី2របស់ if only let's go ហើយយើងចូលដល់ចំណុចទី2 form 2 if only បូកជាមួយនឹង simple future tense simple future tense ហ្នឹងគឺជាប្រយោគក្នុងនៃអនាគតណាប្រយោគនៃអនាគតហើយនេះបើយើងប្រើបែបហ្នឹងតែវាមានគោលបំណងអីប៉ុន្តែយើងមុននឹងដឹងគោលបំណងយើងត្រូវមើលទម្រង់ស្មើសិនអញ្ចឹងមានន័យថាទម្រង់2នេះទី1ហើយនឹងទី2នេះយើងអាចប្រើជំនួសគ្នាបាននិយាយន័យដូចគ្នាបានណាអញ្ចឹងយើងទីទម្រង់ស្មើ I we hope that plus subject plus will plus be willing plus to infinitive អញ្ចឹងកាលណាបើយើងប្រើទម្រង់បែបនេះក៏វាស្មើនឹងទម្រង់ if only បូកជាមួយនឹង future tense ដែរ simple future tense ដែរណាហើយការប្រែវាយើងអាចប្រែថាសង្ឃឹមថាចុចនឹងព្រមយើងប្រែអញ្ចឹងកន្លែងហ្នឹងនេះកន្លែង future simple tense នេះហើយនឹង will plus be willing to ហ្នឹងក៏យើងប្រែដូចគ្នាដែរអូខេអញ្ចឹងសង្ឃឹមថានឹងព្រមតោះដើម្បីឲ្យជាច្បាស់យើងមើលការប្រើប្រាស់របស់វាតើការប្រើប្រាស់របស់វាហ្នឹងគេប្រើដើម្បីអីអញ្ចឹង usage to គេថា to express hope and will បង្ហាញពីសេចក្តីសង្ឃឹមហើយនឹងពីឆន្ទៈឬក៏បំណងអញ្ចឹងកាលណាបើយើងប្រើទម្រង់ទី2ហ្នឹងគឺយើងបង្ហាញពីសេចក្តីសង្ឃឹមរបស់យើងផងហើយនឹងបំណងរបស់យើងផងអញ្ចឹងវាមានន័យថារឿងពីរក្នុងពេលតែមួយអញ្ចឹងណាអូខេតា យើងមើល exercise ឬក៏ examples
1 គេថាម៉េច if only she will pay for the damage if only he will pay for the damage អញ្ចឹងដើម្បីទាញតម្រងស្មើយើងទាញមកថា we hope that he will be willing to pay for the damage អញ្ចឹងបញ្ជាក់អាកន្លែងនេះអាកន្លែង pay will pay នេះបើយើងចង់បដូរវាយើងត្រូវបដូរពី will ទៅ to ឃើញទេនេះកន្លែងនេះយើងដាក់ will ទៀតទេព្រោះកន្លែងនេះ will ហើយ willing នេះយើងដាក់ to មកអញ្ចឹង willing to pay for the damage អញ្ចឹងយើងប្រែថាម៉េចសង្ឃឹមថាគាត់នឹងនេះសង្ឃឹមថាគាត់នឹងព្រមអីគេសងថ្លៃខូចខាតនឹង pay for នឹងសងថ្លៃខូចខាតទាំងនឹងអូខេយើងប្រែអញ្ចឹងឬក៏យើងប្រែយកនៅស្ដាប់បានថាគាត់នឹងព្រមសងនៅសំណងនេះសំណងហ្នឹងគឺសំណងដែលខូចខាតហ្នឹងណាតែអ្វីណាដែលខូចខាតឬក៏ម៉ូតូដែលបុកគេហ្នឹងគាត់អ្នកព្រមចេញនៅសំណងនឹងសងវិញអូខេអញ្ចឹងន័យវាអញ្ចឹងហើយទី2 if only you will join us if only you will join us អញ្ចឹងយើងទាញទៅទម្រង់ទី2មកទៀតមកថា we hope that you will be willing to join us យើងប្រែហ្មងនេះយើងប្រែថាសង្ឃឹមថាអ្នកអាកន្លែងចុចហ្នឹងគឺដាក់មកអ្នកនឹងព្រមចូលរួមជាមួយពួកខ្ញុំពួកយើងអីចឹងទៅបើអ្នកស្មើគ្នាយើងប្រែថាពួកយើងបើគាត់ចាស់ជាងយើងប្រែថាពួកខ្ញុំអីចឹងមកណាអូខេហ្នឹងគឺទម្រង់ស្មើហើយ exercise ឬក៏ example number 3 if only she will sell her antique house if only she will sell her antique house ដល់ពេលយើងតែទម្រង់ស្មើ we hope that she will be willing to sell her antique house សង្ឃឹមថានៅតែសង្ឃឹមថាអញ្ចឹងសង្ឃឹមថានាងនឹងព្រមលក់ផ្ទះបុរាណនេះ antique ហ្នឹងប្រែថាបុរាណស្មើនឹង ancient បុរាណរបស់នាងនេះរបស់ហ្នឹង her អញ្ចឹងសង្ឃឹมថានាងនឹងព្រមលក់ផ្ទះបុរាណរបស់នាងអូខេទៅដល់ exercise ឬក៏ example number 4 if only you will marry me if only you will marry me អូខេអាហ្នឹងគឺអ្នកដែលមាន relationship ចាស់ថ្មីឬក៏ចាស់ហើយយើងអាចនិយាយយ៉ាងបានសួរមើលបងឯងការរៀបការជាមួយអូនហ្នឹងអញ្ចឹងយើងអាចសួរបានថា I hope that you will be willing to marry me សង្ឃឹមថាអូនបើស្រីយើងបើមនុស្សប្រុសនិយាយគេប្រែថាអូននឹងព្រមរៀបការជាមួយបងតែបើកន្លែងនឹងមនុស្សស្រីគាត់ថាម៉េចសង្ឃឹមថាបងនឹងព្រមរៀបការជាមួយអូនវិញអូខេប៉ុណ្ណឹងហ្នឹងគឺការប្រើប្រាស់ទី2កាលណាបើយើងប្រើ if only បូកនឹង simple future tense គឺយើងបង្ហាញពីសង្ឃឹមសេចក្តីសង្ឃឹមនិងបំណងចន្ទៈរបស់យើងអញ្ចឹងយើងមើលបន្តទៀតអូខេ exercise 2 write if only អញ្ចឹង write if only អញ្ចឹង if only កន្លែងហ្នឹងគឺសំដៅទៅលើការប្រើប្រាស់ទី2ឬក៏ទម្រង់ទី2 if only បូកជាមួយនឹង future simple អូខេអញ្ចឹងឧទាហរណ៍ទី1 exercise ទី1គេថាម៉េចថា I hope that she will be willing to come today អញ្ចឹងដល់ពេលយើងសរសេរជា if only បូកជាមួយនឹង future simple គេថា if only she will come today យើងប្រែថាម៉េចប្រែដូចធម្មតាអញ្ចឹងសង្ឃឹមថានាងនឹងព្រមមកម្ដងទៀតនាងនឹងព្រមមកនៅថ្ងៃនេះអញ្ចឹងណាសង្ឃឹមថានាងនឹងព្រមមកថ្ងៃនេះអញ្ចឹង today ថ្ងៃនេះអញ្ចឹងនៅសល់3លំហាត់ទៀតអញ្ចឹងសង្ឃឹមថាមិត្តអ្នកសិក្សាទាំងអស់បានមើលហើយជួយសរសេរជាទម្រង់ស្មើ if only នឹងមកនៅក្នុង comment section ក៏បានឬខាងក្រោមវីដេអូហ្នឹងហើយនៅពេលដែលវីដេអូទី3ខ្ញុំកាន់អាត្មាភាពនឹងកែប្រកេននឹងកែរួមគ្នាអញ្ចឹងណាអូខេអញ្ចឹងប៉ុណ្ណឹងលំហាត់ដែលយើងត្រូវអនុវត្តចំពោះការប្រើប្រាស់ if only ទម្រង់ទី2អញ្ចឹងក្នុងការបង្កើតវីដេអូនេះមិនមែនជាការបង្រៀនទេគ្រាន់តែការចែករំលែកនៅអ្វីដែលបានរៀនសូត្រខ្លះហើយបើមានកន្លែងណាខុសឆ្គងដោយអចេតនាណាមួយសូមលោកម្ចាស់ឬក៏មិត្តអ្នកសិក្សាទាំងអស់ជួយកែតម្រូវនិងបញ្ចេញជាមតិយោបល់ដើម្បីធ្វើការកែប្រែនៅពេលដែលបានឃើញក្រៅអញ្ចឹងអរគុណនិងអរគុណ thank you everyone for watching my video and I hope you like it if you like please click subscribe and like my video to see a future video and I hope to see you again very soon
Goodbye